ដូចបានលើកឡើងរួចហើយថាចាប់ពីឆ្នាំ1950ទៅនៅទីក្រុងប៉ារីជំនួសនយោបាយចាប់ផ្ដើមកកើតឡើងនៅក្នុងជួរសមាគមនិស្សិតខ្មែរ Association des étudiants Khmer ហៅកាត់ថា AEK ដែលហេតុវត្តមាននៅក្នុងជួរសមាគមរបស់ពួកអនាគតមេខ្មែរក្រហមដែលទើបតែទៅដល់ស្រុកបារាំងដោយបានលើកឡើងរួចហើយដែរថាពួកអនាគតមេខ្មែរក្រហមទាំងនេះដែលបានคลายបន្តិចម្ដងបន្តិចម្ដងទៅជាកុម្មុយនីសដោយមានការជួយជ្រោមជ្រែងពីបកកុម្មុយនីសបារាំងផ្ទាល់ប្រមូលផ្ដុំគ្នានៅក្នុងចលនាសង្កត់មួយឈ្មោះក្រុមម៉ាក់ស៊ីស្ត le cercle marxiste បើយោងទៅតាមសៀវភៅ Pol Pot Brother Number 1របស់ David Chandlerមានដឹកនាំនៃក្រុមម៉ាក់ស៊ីស្ទដែលតែងតែប្រជុំគ្នានៅក្នុងផ្ទះរបស់កេងវ៉ាន់សាក់គឺអៀងសារីនិងរដ្ឋសាមឿនហើយបើយោងទៅតាមកេងវ៉ាន់សាក់ក្នុងចំណោមអ្នកចូលរួមប្រជុំជាប្រចាំឃើញមានដូចជាសៀនអានយុនសឿនមីម៉ាន់ទូចភឿនហ៊ូយុននិងជួនមុំរីឯសាឡុតសោដែលក្រោយមកគេស្គាល់ថាជាពលពតវិញមិនសូវមកជួបរួមប្រជុំទេអ្វីដែលលើកឡើងខាងលើបូករួមនឹងសៀវភៅព្រមទាំងឯកសារស្រាវជ្រាវជាច្រើនដូចជារបស់ David Chandler Elizabeth Baker Marie-Alexandrine Martin François de Brella ស្ដីយកឃើញថាមាននិស្សិតខ្មែរកុម្មុយនីស្ត២ប្រភេទខុសគ្នានៅក្នុងជួរក្រុមម៉ាក់ស៊ីសតាំងពីចំនួនដើមទសវត្ស1950នោះមកម្លេះប្រភេទទី1គឺពួកអ្នកសង្វាតរៀនដែលក្រោយមកក្លាយជាបញ្ញវន្តមានដូចជាជួនមុំហ៊ូយុននិងក្រោយមកទៀតខៀវសំផនប្រភេទទី2គឺពួកអ្នកនយោបាយមានដូចជាអៀងសារីរដ្ឋសាមឿននិងសាឡុតសជួនមុំដូចបានលើកឡើងរួចហើយបានក្លាយជាបណ្ឌិតគណិតវិទ្យានៃសាលាពហុបច្ចេកទេសហ៊ូយុនទទួលបានសញ្ញាបត្រថ្នាក់បណ្ឌិតផ្នែកច្បាប់និងសេដ្ឋកិច្ចនៅឆ្នាំ1955រីឃីវសំផនវិញទទួលបានសញ្ញាបត្រថ្នាក់បណ្ឌិតផ្នែកច្បាប់និងសេដ្ឋកិច្ចដូចហ៊ូយុនដែរនៅឆ្នាំ1959ផ្ទុយទៅវិញសាឡុតសដែលត្រឡប់ទៅស្រុកខ្មែរវិញនៅចុងឆ្នាំ1952គ្មានទទួលបានសញ្ញាបត្រអ្វីសូម្បីតែមួយសន្លឹកអ៊ីងសារីក៏ដូចគ្នាជាងដែរត្រឡប់ទៅស្រុកខ្មែរវិញនៅឆ្នាំ1957ដោយមានត្រឹមតែសញ្ញាបត្របាក់ឌុបមួយគត់អ៊ីងសារីនិងសាឡុតសគឺជាអ្នកនយោបាយសុទ្ធសាធនិងមានបទពិសោធន៍ខាងសកម្មភាពនយោបាយខ្លាំងជាងគេនៅក្នុងចំណោមនិស្សិតខ្មែរនៅស្រុកបារាំងកាលសម័យនោះពួកគេទាំងពីរនាក់ដែលបានស្គាល់គ្នាតាំងពីឆ្នាំ1947ហាក់ដូចជាបានបែងចែកទូនាទីគ្នាតាំងពីចំនួននោះមកម្លេះម្នាក់ជាអ្នកនយោបាយចេញមុខនិងម្នាក់ទៀតជាអ្នកដឹកនាំលាក់ខ្លួននិងលាក់ឈ្មោះនៅស្រុកខ្មែរនិងក្រោយមកទៀតនៅស្រុកបារាំងកាលចំនួននោះនិស្សិតណាក៏ស្គាល់អៀងសារីដែរតែមិនសូវមានអ្នកដែលស្គាល់សាឡុតសទេមែនទែនទៅនៅឆ្នាំ1946អៀងសារីកាលនោះកំពុងសិក្សានៅវិទ្យាល័យបារាំងខ្មែរព្រះស៊ីសុវត្ថិនៅភ្នំពេញធ្លាប់បានដឹកនាំបាតុកម្មមួយប្រឆាំងនឹងអាណានិគមបារាំង
គឺនៅក្នុងចន្លោះឆ្នាំ1946 1947នោះហើយដែលអ៊ីងសារីនិងសាឡុតសជួបគ្នាคล้ายជាមិត្តភក្តិនឹងគ្នាចូលរួមយ៉ាងសកម្មជួយគណៈបកប្រជាធិបតេយ្យរបស់អ្នកអង្គម្ចាស់យុទ្ធវង្សនិងផ្ដើមមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយអ្នកដឹកនាំក្រាក់ក្រាក់នៃបកនេះដូចជាស៊ីមវ៉ាឈិនវ៉មនិងអ៊ីវកិតម្ល៉េះយោងទៅតាមកេងវ៉ាន់សាក់អ៊ីងសារីដែលជាសិស្សពូកែតែមិនសង្វាតរៀននិងសាឡុតសដែលមិនមែនជាសិស្សពូកែទាល់តែសោះនោះមានសំណាងទទួលអាហារូបករណ៍ចេញទៅរៀននៅស្រុកបារាំងក៏ដោយសារតែពួកគេមានខ្នងនៅក្នុងជួរបកប្រជាធិបតេយ្យមកដល់ស្រុកបារាំងក្នុងចន្លោះឆ្នាំ1949-1950 អ៊ីងសារីនិងសាឡុតសរឹតតែស្រឡាញ់រាប់អានគ្នាជាពិសេសចាប់ពីឆ្នាំ1951ទៅក្រោយពីពួកគេបានជួបនឹងនារីអ្នកចេះដឹងពីរនាក់ដែលជាបងប្អូនបង្កើតនឹងគ្នានោះគឺខៀវពុននារីនិងខៀវធីរិតសាឡុតសផ្ដើមមានទំនាក់ទំនងស្នេហាជាមួយខៀវពុននារីដែលបានត្រឡប់ទៅស្រុកខ្មែរវិញនៅឆ្នាំ1951ដដែលនោះក្រោយមកនៅចុងឆ្នាំ1952ក្នុងចំណោមមូលហេតុធំធំដែលបានជំរុញសាឡុតសឲ្យប្រញាប់វិលទៅស្រុកខ្មែរវិញមានមូលហេតុស្នេហាពូលគឺការតាមទៅរកខៀវពុននារីរីឯខៀវធីរិតវិញបានរៀបការជាមួយអ៊ីងសារីនៅឆ្នាំ1951ដដែលនោះដែរហើយប្តីប្រពន្ធទាំងគូបានបន្តស្នាក់នៅប្រទេសបារាំងរហូតដល់ឆ្នាំ1957នៅស្រុកបារាំងអ៊ីងសារីនិងសាឡុតសបន្តធ្វើនយោបាយអ៊ីងសារីចេញមុខធ្វើសកម្មភាពនៅក្នុងជួរសមាគមនិស្សិតខ្មែរអាអឺកាក្នុងនាមជាអ្នកឆ្វេងនិយមជ្រុលនិងជាអ្នកស្នេហាមនោគមវិជ្ជាកុម្មុយនីស្តនិងលាក់មុខធ្វើសកម្មភាពក្នុងនាមជាអ្នកដឹកនាំចលនាសម្ងាត់នោះគឺក្រុមម៉ាក់ស៊ីសក្រោមឥទ្ធិពលនៃបកកុម្មុយនីស្តបារាំងរីឯសាឡុតសវិញស្ងាត់ស្ងាត់ស្វែងរកបទពិសោធន៍ពីបណ្ដាប្រទេសអឺរ៉ុបខាងកើតកុម្មុយនីស្តនិងស្វែងរកបណ្ដាញដើម្បីទាក់ទងជាមួយបកកុម្មុយនីស្តឥណ្ឌូចិនក្រុមអ្នកស្រាវជ្រាវបញ្ហាខ្មែរក្រហមសត្យាអាងថាចន្លោះឆ្នាំ1950-1952គឺជាដំណាក់កាលដែលបានកំណត់មហិច្ឆតានយោបាយរបស់សាឡុតសជាបឋមនៅឆ្នាំ1950សាឡុតសដែលទើបតែដាក់ជើងជន់ដីប្រទេសបារាំងបានតែប្រមាណខែសោះស្ម័គ្រចិត្តទៅយូហ្គោស្លាវីដែលជាប្រទេសកុម្មុយនីស្តមួយនៅអឺរ៉ុបខាងកើតនៅទីនោះជាមួយនិស្សិតខ្មែរ17នាក់ផ្សេងទៀតនឹងក្នុងរយៈពេលពេញមួយខែសាឡុតសបានចាយកម្លាំងកាយសុទ្ធសាធដើម្បីចូលរួមកសាងប្រទេសកុម្មុយនីស្តជាមួយប្រជាជនយូហ្គោស្លាវីនៅក្នុងការដ្ឋានសមូហភាពធំធំជាច្រើនគឺប្រហែលជាបទពិសោធន៍នៅយូហ្គោស្លាវីក្នុងឆ្នាំ1950នោះហើយដែលធ្វើសាឡុតសនឹកមមីចង់ប្រែក្លាយស្រុកខ្មែរទៅជាកុម្មុយនីស្តនិងផ្ដើមជឿជាក់ក្នុងចិត្តថាប្រទេសកម្ពុជាមានភោគទ្រព្យធម្មជាតិគ្រប់គ្រាន់ដើម្បីកសាងប្រទេសដោយខ្លួនឯងនិងដោយមិនចាំបាច់តាក់ទងនឹងប្រទេសណាទៀតឡើយដោយឡែកនៅឆ្នាំ1951
នៅពេលដែលសលុតសកំពុងឋិតនៅក្នុងប្រទេសបារាំងនៅឥណ្ឌូចិនឯនោះហ៊ូជីមីងបានសម្រេចបំបែកបកកុម្មុយនីឥណ្ឌូចិនទៅជាបកកុម្មុយនីផ្ទាល់នៃប្រទេសនីមួយនីមួយទាំង3ម្ល៉េះហើយក្រុមខ្មែរកុម្មុយនីស្តដែលគេហៅថាពួកខ្មែរវៀតមិញកាលនោះក្រោមការដឹកនាំរបស់ស៊ឺនងុកមិញទូសមុទ្រនិងសៀវហេងក៏បានបង្កើតគណៈបកកុម្មុយនីមួយឡើងសម្រាប់ស្រុកខ្មែរឈ្មោះបកប្រជាជនបដិវត្តខ្មែរនៅខែសីហាឆ្នាំ1951ដដែលនោះប្រតិភូខ្មែរវៀតមិញមួយក្រុមមកពីស្រុកខ្មែរបានមកចូលរួមក្នុងមហោស្រពយុវវ័យនិងនិស្សិតអន្តរជាតិនៅទីក្រុងបែកឡាំងខាងកើតក្នុងប្រទេសអាល្លឺម៉ង់ខាងកើតរៀសលុតសោអ៊ីងសេរីនិងជួនមុំជាអ្នកដឹកនាំប្រតិភូមួយក្រុមតំណាងសមាគមនិស្សិតខ្មែរអាអឺកាក៏ទៅចូលរួមក្នុងព្រឹត្តិការណ៍នេះដែរនៅអាល្លឺម៉ង់ខាងកើតនៅទីនោះក្រោយពីបានឃើញទង់បដិវត្តរបស់បកប្រជាជនបដិវត្តខ្មែរដ៏ក្រហមឆ្អិនឆៅផ្ដិតជាប់ទៅដោយប្រាសាទអង្គរវត្តកំពុងបក់រវិចទន្ទឹមគ្នានឹងទង់បដិវត្តចិននិងវៀតណាមសលុតសោស្លុតចិត្តមានមោទនភាពខ្លាំងសម្បើមណាស់នឹងផ្ដើមនឹកមុំីចង់ប្រញាប់វិលទៅស្រុកខ្មែរវិញដើម្បីជួបរួមធ្វើបដិវត្តអាយ៉ៃបានជាពេលត្រឡប់ពីប្រទេសអាល្លឺម៉ង់ខាងកើតមកដល់ស្រុកបារាំងវិញពួកនិស្សិតខ្មែរកុម្មុយនីស្តក្រោមគំនិតផ្ដួចផ្ដើមចេញមុខរបស់អៀងសេរីនិងជួនមុំនិងក្រោមការជំរុញលាក់មុខពីសំណាក់សលុតសសម្រេចក្រសោបយកសមាគមអាអឺកានិងទេសនាវដីខេមរនិស្សិតរបស់សមាគមមកកាន់កាប់គោលដៅគឺយកអាអឺកាមកធ្វើជាឧបករណ៍នយោបាយដើម្បីវាយប្រហារពីក្រៅប្រទេសអាណានិគមបារាំងនិងរបបរាជានិយមរបស់សម្ដេចសីហនុដើម្បីទាក់ទាញសម្លេងឆ្នោតពីបណ្ដានិស្សិតខ្មែរក្រុមម៉ាក់ស៊ីសជំរុញបញ្ញវន្តដែលមានប្រជាប្រិយភាពជាងគេឲ្យឈោះឈ្មោះធ្វើជាប្រធានសមាគមនោះគឺហ៊ូយុនដែលជាប់ឆ្នោតคล้ายជាប្រធានអាអឺកាយ៉ាងងាយស្រួលបំផុតនៅឆ្នាំ1951ចាប់ពីពេលនោះមករហូតដល់ខែសីហាឆ្នាំ1952សមាគមនិស្សិតខ្មែរអាអឺកានៅស្រុកបារាំងคล้ายជាសម្លេងប្រឆាំងនឹងរាជានិយមព្រមទាំងប្រឆាំងនឹងសម្ដេចសីហនុហេតុអ្វីពីពុទ្ធទី1កាលនោះនៅស្រុកខ្មែរសម្ដេចសីហនុទ្រង់ត្រូវប្រជុំខ្លាំងឡើងខ្លាំងឡើងជាមួយបកប្រជាធិបតេយ្យដែលគ្រប់គ្រងដោយពួកនិស្សិតខ្មែរភៀកច្រើននៅស្រុកបារាំងពីពុទ្ធទី2ហើយនេះជាអ្វីដែលពួកនិស្សិតឆ្វេងនិយមខ្មែរនៅស្រុកបារាំងមិនអាចទទួលយកបានសម្ដេចសីហនុទ្រង់បានសម្ដេចរំលាយរដ្ឋាភិបាលនិងសភាជាតិដែលគ្រប់គ្រងដោយបកប្រជាធិបតេយ្យនៅខែមិថុនាឆ្នាំ1952គឺនៅក្នុងបរិបទបែបនេះហើយដែលអាអឺកាក្រុមការកាន់កាប់ទាំងស្រុងរបស់ក្រុមនិស្សិតខ្មែរឆ្វេងនិយមឬកុម្មុយនីស្តនិយមសរសេរវាយប្រហារចំចំអាណានិគមបារាំងរាជានិយមនិងសម្ដេចសៀនុតាមរយៈទេសនាវដីខេមរនិស្សិតជាឧទាហរណ៍ជាក់ស្ដែងកាលនោះអត្ថបទមួយសរសេរជាភាសាបារាំងក្រោមចំណងជើងថាមូណាក់ស៊ីអ៊ូឌីម៉ូក្រាស៊ីរាជានិយមឬប្រជាធិបតេយ្យរិះគន់ការប៉ុនប៉ងរំសាយឥទ្ធិពលរបស់បកប្រជាធិបតេយ្យនៅស្រុកខ្មែរនិងរិះគន់ចំចំរបបរាជានិយមអត្ថបទជាភាសាបារាំងមួយនេះដែលសរសេរខុសវេយ្យាករណ៍ជាច្រើននិងដែលអ្នកនិពន្ធបានចុះហត្ថលេខាក្រោមឈ្មោះថាខ្មែរដើម
គឺជាស្នាដៃរបស់សាឡុតសគឺដែលឲ្យតែសកម្មភាពនយោបាយចេញមុខទាំងអស់នេះហើយដែលបានជំរុញរីករដ្ឋាភិបាលខ្មែរឲ្យសម្រេចផ្ដាច់អាហារូបករណ៍ពួកនិស្សិតខ្មែរនៅស្រុកបារាំងនៅខែមិថុនាឆ្នាំ1952និងសុំឲ្យរដ្ឋាភិបាលបារាំងរំលាយសមាគមនិស្សិតខ្មែរចោលអាអឺកាអាសូសៀសយុងដេស៊ីទ្យូយុងខ្មែរត្រូវបានរំលាយនៅខែសីហាឆ្នាំ1952ម្ល៉េះហើយចាប់ពីពាក់កណ្ដាលឆ្នាំ1952ទៅបណ្ដាបណ្ដាពួកនិស្សិតខ្មែរមួយចំនួនក្នុងនោះរួមមានទាំងអនាគតមេខ្មែរក្រហមមួយក្រុមផងដូចជាសាឡុតសនិងរដ្ឋសមឿនបានសម្រេចចិត្តវិលត្រឡប់ទៅស្រុកខ្មែរវិញគោលដៅធំរបស់ពួកគេកាលនោះគឺទៅចូលរួមធ្វើបដិវត្តន៍ជាមួយពួកវៀតមិញរបស់ហ៊ូជីមិញនិងជាមួយពួកខ្មែរវៀតមិញដើម្បីបណ្ដេញបារាំងចេញពីឥណ្ឌូចិន។